ពិធីដាំកូនឈើប្រណិតចំនួន 2,000 ដើមនិងផ្កាចំនួន 250 ដើមនៅក្នុងបរិវេណមជ្ឈមណ្ឌលវប្បធម៌ព្រះពុទ្ធសាសនាកម្ពុជាព្រឹកថ្ងៃទី13ខែកក្កដាឆ្នាំ2024ឯកឧត្តមខឹមសុខុមប្រធានក្រុមប្រឹក្សាខេត្តឯកឧត្តមបណ្ឌិតជាមច័ន្ទសុភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តកំពង់ស្ពឺនិងក្រុមប្រឹក្សាស្រុកភ្នំស្រួចមួយចំនួនទៀតបានអញ្ជើញអមព្រះរាជដំណើរសម្ដេចក្រុមព្រះនរោត្តមចក្រពង្សអតក្រមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាសមាជិកឧត្តមក្រមប្រឹក្សារដ្ឋធម្មនុញ្ញព្រះរាជតំណាងដ៏ខ្ពស់ខ្ពស់បំផុតសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងថ្ងៃប្រកបដោយមហានក្ខត្រិយជាលើកទី7នៃការដាំដើមឈើសម្ដេចក្រមព្រះនរោត្តមចក្រពង្សយាងអញ្ជើញជាអធិបតីភាពដ៏ខ្ពស់ខ្ពស់ក្នុងពិធីដាំកូនឈើប្រណិតចំនួន 2,000 ដើមនិងផ្កាចំនួន250ដើមនៅក្នុងបរិវេណមជ្ឈមណ្ឌលវប្បធម៌ព្រះពុទ្ធសាសនាកម្ពុជាស្ថិតនៅភូមិថ្មីឃុំចំបក់ស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺក្នុងពិធីនេះដែរក៏មានវត្តមានឯកឧត្តមលោកជំទាវរដ្ឋលេខាធិការក្រសួងបរិស្ថានឯកឧត្តមលោកជំទាវអភិបាលរងខេត្តឯកឧត្តមអភិបាលរងខេត្តកណ្ដាលប្រធានអនុប្រធានមន្ទីរពាក់ព័ន្ធលោកអភិបាលរងសមាជិកក្រុមប្រឹក្សាភ្នំស្រួចជាច្រើនជាមួយនឹងនាយករដ្ឋបាលស្រុកលោកគ្រូអ្នកគ្រូសិស្សានុសិស្សយុវជនសហភាពសហព័ន្ធយុវជនកម្ពុជាយុវជនកាកបាទក្រហមកម្ពុជានិងយុវជនកាយរិទ្ធតាជីយាយជីព្រមទាំងប្រជាពលរដ្ឋជាច្រើនអង្គអ្នកទៀតសរុបប្រមាណជាង700នាក់ការប្រពៃពិធីដាំដើមឈើនាឱកាសនេះបញ្ជាក់ឲ្យឃើញថាការរួបរួមនិងអបអរសាទរពិធីបុណ្យរុក្ខទេវា9កក្កដាកន្លងទៅនេះក្រោមប្រពៃពិធីដ៏ខ្ពង់ខ្ពស់បំផុតព្រះករុណាជីវិតតំកល់លើត្បូងជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់ដែលរៀបចំឡើងកាលកន្លងទៅថ្មីនេះមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education